លោកឆៃរតិសែនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទថ្នាក់ដឹកនាំក្រសួងទីប្រឹក្សាព្រមទាំងមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់និងមន្ត្រីកិច្ចសន្យាទាំងអស់នៃក្រសួងអភិវឌ្ឍជនបទនាថ្ងៃទី21ខែមេសាឆ្នាំ2026បានអញ្ជើញចូលរួមធ្វើបច្ចុប្បន្នភាពរចនាសម្ព័ន្ធនិងជំរឿនមន្ត្រីជាក់ស្ដែងនៅតាមរចនាសម្ព័ន្ធរបស់ក្រសួងអភិវឌ្ឍជនបទនៅទីស្តីការក្រសួងអភិវឌ្ឍជនបទសូមជម្រាបជូនផងដែរថាដើម្បីអនុវត្តតាមការណែនាំរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំប្រកបដោយគិតបណ្ឌិតរបស់សម្ដេចមហាវធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងការធ្វើកំណែទម្រង់រដ្ឋបាលសាធារណៈឲ្យមានប្រសិទ្ធភាពខ្ពស់និងសម្រេចបានជោគជ័យដោយផ្អែកទៅលើអភិក្រមរៀបចំផ្ទះឲ្យបានរៀបរយក្រសួងមុខងារសាធារណៈធ្វើជំរឿនមន្ត្រីទូទាំងប្រទេសដើម្បីផ្ទៀងផ្ទាត់ទិន្នន័យច្បាស់លាស់មានក្នុងប្រព័ន្ធជាមួយនឹងមន្ត្រីដែលកំពុងបំពេញភារកិច្ចជាក់ស្ដែងក្រសួងមុខងារសាធារណៈចុះធ្វើបច្ចុប្បន្នភាពរចនាសម្ព័ន្ធនិងជំរឿនមន្ត្រីជាក់ស្ដែងនៅតាមរចនាសម្ព័ន្ធរបស់ក្រសួងអភិវឌ្ឍជនបទរយៈពេល02ថ្ងៃគឺថ្ងៃទី21 22ខែមេសាឆ្នាំ2026